រដ្ឋាភិបាលវៀតណាមដែលបានចុះហត្ថលេខាទទួលស្គាល់ច្បាប់នោះពី14ឆ្នាំមុននោះជាមួយអង្គការសហជីវជាតិនឹងខ្ញុំជឿប្រកាសថាមិននឹងរដ្ឋាភិបាលវៀតណាមចុះហត្ថលេខាទទួលស្គាល់នៅច្បាប់នោះមានអ្នកប្រាជ្ញខាងតំណាងខាងនៃប្រទេសវៀតណាមនឹងបានសិក្សាច្បាប់នឹងរួចហើយបានទទួលស្គាល់ធម្មតាបើមិនបានសិក្សាឲ្យច្បាស់លាស់ទេគេមិនដែលចុះសញ្ញាធម្មតាអ្នកណាមួយក៏ដោយខ្ញុំថាទៅប្រទេសមួយមួយសូម្បីតែប្រជាពលរដ្ឋម្នាក់ម្នាក់ហ្នឹងមិននឹងចុះលេខានៅសញ្ញាណាមួយកិត្តិកាសញ្ញាណាមួយត្រូវតែបានពិនិត្យនៅអត្តបទសេចក្តីនោះឲ្យច្បាស់លាស់សិនបានរួមចុះលេខាបាទដូច្នេះមិនមែនថាប្រទេសវៀតណាមនឹងមិនដឹងគឺដឹងយ៉ាងច្បាស់ជាងមករឿងច្បាប់នឹងគ្រាន់តែថាខំលាក់បំបាំងតែឥឡូវនេះដោយបងតាំងមានប្រសាសន៍ចឹងលាក់មិនចិត្តទេពីព្រោះវាហោះហើរពេញអាកាសនឹងហើយច្បាប់នោះហោះហើរពេញអាកាសម្លងប្រជាពលរដ្ឋខ្មែរក្រមច្បាស់ជាដឹងខ្លះហើយប៉ុន្តែអ្នកខ្លះដែលនៅការមានការខ្លាចដែលគេសន្លត់បំភ័យនោះណាវៀតណាមមិនមានតែបិទបាំងទេអ្នកណាដែលព្យាយាមហែកកកាយចេញមកបំផិតបំភ័យសន្លត់ទៀតណាបំផិតបំភ័យមិនអោយខ្មែរក្រមនឹងធ្វើចេញមកបានជាផ្លូវការហើយដោយលោកទៀតថេនថាចោតតលែងសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិដែលខ្លួនឯងចុះសញ្ញាទទួលស្គាល់ថាជាឧបករណ៍ភារវកម្មនេះរឿងនេះវាមិនសមស្របទេតែចោតថាអញ្ចឹងខ្មែរក្រមធ្វើអញ្ចឹងថាខ្មែរក្រមបះបោប្រតិកិរិយាឯណានេះវាគ្រប់បែបយ៉ាងទៅជាច្បាប់សិទ្ធិជនជាតិដើមដែលចែងជញ្ជីអង្គការសហប្រជាជាតិឲ្យទទួលស្គាល់សឹងតែ110ប្រមាណប្រទេសនោះមិនមែនធម្មតាណាពួកប្រទេសដែលមិនទទួលស្គាល់ចំតោះដូចជាអាមេរិកអូស្ត្រាលីញូហ្សេឡង់កាណាដាអីហ្នឹងគេមិនទទួលស្គាល់ក្នុងពេលហ្នឹងប៉ុន្តែមួយឆ្នាំពីរឆ្នាំក្រោយមកគេទទួលស្គាល់ពីព្រោះគេសិក្សាយកច្បាប់ហ្នឹងមកសិក្សាសិនដល់គេទទួលស្គាល់នោះគេធ្វើលើសលុបពីអាភាពដែលអ្នកដែលទទួលស្គាល់មិនតាំងពីដើមអើយមកហ្នឹងអាទទួលស្គាល់នេះយកទៅសង្ងំចោលដូចវៀតណាមអញ្ចឹងអូស្ត្រាលីគេទទួលស្គាល់ព្រឹបចាប់ផ្ដើមគេលើកតម្កើងពួកជនជាតិដើមអាបូរីជីនីហ្នឹងព្រាមអាមេរិកចឹងដែរលោកនាយប្រធានប្រតិលោកបារ៉ាក់អូបាម៉ាគាត់ថាគាត់មិនត្រឹមតែចង់និយាយគេថាអាការទទួលស្គាល់ហ្នឹងមិនត្រឹមតែចេញតែវាចាសម្ដីទេគឺថាចង់អោយសកម្មភាពចេញធ្វើឲ្យគេឃើញថាអ្នកឯងទទួលស្គាល់ហើយទំនុកបម្រុងជនជាតិដើមមែនអានោះបានវាពិតប្រាកដអានេះហើយញូហ្សេឡង់អីប្រទេសកាណាដាផ្សេងផ្សេងក៏គេទទួលស្គាល់លុបពេញពិភពលោកផ្សេងគេទទួលស្គាល់អស់នៅតែវៀតណាមទេដែលព្យាយាមបំបាត់ព្យាយាមបំបាត់ដូច្នេះខ្មែរក្រមសប្ដាហ៍នេះខ្ញុំជឿថាតាមសំណូមពរលោកអូនលីតាំងតឹងហ្នឹងជារឿងមួយដែលត្រឹមត្រូវសង្ឃឲ្យខ្មែរក្រមយុវជនទាំងអស់ហ្នឹងគឺត្រូវតែមានការតស៊ូភ្នាក់លើកតស៊ូសិក្សារៀនសូត្រនៅច្បាប់នេះមិនជាឧបករណ៍មួយសម្រាប់យើងក្នុងការតវ៉ាដើម្បីសិទ្ធិសេរីភាពរបស់ជនជាតិខ្មែរក្រមយើងមិនមែនរបស់បុគ្គលណាម្នាក់ទេប៉ុន្តែបើយើងចង់បានស្អីមួយយើងមិនធ្វើដោយខ្លួនឯងសួរថាមានអ្វីដែលចូលមកខ្លួនឯងបានមានអ្វីដែលចូលមកតែបានទេប្រសពុទ្ធលោកត្រាស់ថាចង់បានផលតតសាងហេតុនឹងហើយចង់បានផលតតសាងហេតុណាតែផលវាកើតមកពីហេតុហើយបើសិនជាអ្នកឯងហេតុមិនធ្វើឥឡូវហេតុគឺអ្វីហេតុគឺការសិក្សារៀនសូត្រនៅច្បាប់សិទ្ធិនៃរបស់អង្គការសហប្រជាជាតិហ្នឹងបើយើងរាល់គ្នាមិនខំសិក្សាហេតុខំខំបំពេញការតបកិច្ចហេតុធ្វើម៉េចឲ្យចេះអាហេតុកើតឡើងចង់បានផលធ្វើអាហេតុហ្នឹងឲ្យបើមកធ្វើឲ្យបានច្បាស់មកអាហេតុដែលកើតឡើងនៃផលហ្នឹងតើធ្វើច្បាស់ហេតុហ្នឹងទៅផលវាកើតឡើងឯងហ្នឹងឯងមិនបាច់ចាំទៅទៀមទាវិញទេតើធ្វើហើយវាកើតឡើងដោយពុទ្ធលោកសម្ដែងអញ្ចឹងវាត្រឹមត្រូវគណៈសូមជូនលោកកេនព្រះអង្គបណ្ណិកអូខេបើបងប្អូនមិនតន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ។